សូមគោរពនឹងជំរាបសួរប្រិយមិត្តដែលតែងតែគាំទ្រលើ YouTube Stand Up Channel របស់ខ្ញុំចាស់ថ្ងៃនេះផងដែរសូមលើកយកព័ត៌មានសារសង្គមនៅក្នុងប្រទេសកម្ពុជាយើងទាក់ទងទៅនឹងចាប់ជនសង្ស័យម្នាក់ពីបទប្រទុះគេខ្មាស់លើកុមារីអាយុ14ឆ្នាំនៅខណ្ឌមានជ័យចាស់ក្មេងសោះហ៊ានប្រព្រឹត្តអំពើអនាចារបែបនេះភ្នំពេញកម្លាំងនគរបាលប៉ុស្តិ៍ចាក់អង្រែក្រោមខណ្ឌមានជ័យចាប់ជនសង្ស័យម្នាក់ពាក់ព័ន្ធក្នុងករណីប្រទុះគេខ្មាស់នៅលើក្មេងស្រីម្នាក់អាយុ14ឆ្នាំនៅចំណុចបន្ទប់ជួលផ្ទះលេខ18ផ្លូវលំក្រុងទី12ភូមិទួលរកា2សង្កាត់ចាក់អង្រែក្រោមលោកតេងស៊ីណូអធិការខណ្ឌមានជ័យបានឲ្យដឹងថាការឃាត់ខ្លួនជនសង្ស័យនេះត្រូវបានធ្វើឡើងនៅរសៀលថ្ងៃទី10ខែកុម្ភៈឆ្នាំ2017ជនសង្ស័យដែលឃាត់ខ្លួននោះចាស់នេះឈ្មោះសុនចិត្រាអាយុ18ឆ្នាំមុខរបរកម្មករធ្វើពីដានបើតាមលោកអធិការបច្ចុប្បន្នជនសង្ស័យត្រូវបានឃាត់ខ្លួននៅអធិការដ្ឋានដើម្បីកសាងសំណុំរឿងចាត់ការតាមផ្លូវច្បាប់ចាស់ព័ត៌មានទី1នេះក៏បានបញ្ចប់ទៅហើយដែរសូមជួយទៅព័ត៌មានទី2ទាក់ទងទៅនឹងធ្វើអញ្ចឹងដាក់ក្មួយស្រីឯងដាច់ខាតមិនរួចខ្លួនចាស់ចង់ដឹងថាគាត់ធ្វើអ្វីទៅលើក្មួយស្រីខ្លួនឯងនោះសូមតាមដានព័ត៌មានបទជាមួយនាងខ្ញុំខេត្តព្រះវិហារសេចក្តីរាយការណ៍បានដឹងថាការចាជនសង្ស័យម្នាក់ត្រូវសមត្ថកិច្ចឃាត់ខ្លួនបញ្ជូនទៅស្នងការនគរបាលខេត្តដើម្បីសាកសួរការពីព្រឹកថ្ងៃទី13កុម្ភៈនេះបន្ទាប់ពីធ្វើសកម្មភាពចាប់រំលោភសេពសន្តិវៈលើអនិច្ចជនដែលជាត្រូវជាក្មួយស្រីបង្កើតរបស់ខ្លួនជនសង្ស័យខាងលើឈ្មោះសាប់សិញរីឯក្មេងស្រីរងគ្រោះឈ្មោះចាមានឈ្មោះចាសន្តោសមានអាយុ9ឆ្នាំប្រភពឲ្យដឹងថាការចាប់ខ្លួននេះគឺយោងតាមពាក្យបណ្ដឹងរបស់ឈ្មោះសឹមលឹមចាលឹមត្រូវជាម្ដាយក្មេងស្រីរងគ្រោះដោយគាត់បានឲ្យដឹងថាកាលពីថ្ងៃទី1ខែកុម្ភៈកន្លងមកស្ថិតនៅចំណុចខ្ទមស្រែក្នុងភូមិសែនគង់ឃុំចម្រើនស្រុកសង្គមថ្មីខណៈគាត់បានទៅចំការបាត់ជនសង្ស័យបានចាប់រំលោភកូនស្រីគាត់ហើយបានបែកធ្លាយក្រោយពីកូនស្រីយករឿងនេះទៅប្រាប់គាត់បន្ទាប់ពីទទួលដំណឹងនេះភ្លាមគាត់បានមកដាក់ពាក្យបណ្ដឹងទៅអធិការដ្ឋាននគរបាលស្រុកសង្គមថ្មីដើម្បីធ្វើស្វែងរកយុត្តិធម៌លុតមកដល់ថ្ងៃទី11កុម្ភៈសមត្ថកិច្ចក៏បានឃាត់ខ្លួនជនសង្ស័យតែម្ដងចា៎គឺជាក្មេងស្រីរងគ្រោះចា៎ដែលត្រូវពូរបស់ខ្លួនចាប់រំលោភផងដែរពិតជាប្រៃផ្សៃមែនតើចា៎ព័ត៌មានទី2នេះក៏បានបញ្ចប់ទៅហើយដែរសូមចូលទៅព័ត៌មានទី3ទាក់ទងទៅនឹងហេតុអីក៏យ៉ាងនេះគាត់អាយុជិត50ឆ្នាំហើយនៅចាប់គាត់រំលោភទៀតចា៎ពិតជាជនល្មើសការមែនតើអាយុ50ឆ្នាំហើយនៅតែមិនលើកលែងគាត់ទៀតចា៎ខេត្តកោះកុងបុរសម្នាក់ត្រូវបានសមត្ថកិច្ចចាប់ខ្លួនដោយចោទប្រកាន់ពីបទហិង្សារំលោភសេពសន្តិវៈលើស្ត្រីអ្នកកោះខ្យល់ហេតុការណ៍នេះកើតឡើងកាលពីថ្ងៃទី12ខែកុម្ភៈឆ្នាំ2017ស្ថិតនៅភូមិព្រែកស្មាច់ឃុំកោះស្ដាច់ស្រុកគិរីសាគរខេត្តកោះកុងជនរងគ្រោះមានឈ្មោះសុកចន្ទធីភេទស្រីអាយុ46ឆ្នាំរស់នៅភូមិឃុំខាងលើចំណែកឯជនសង្ស័យមានឈ្មោះមុំសុកតយអាយុ23ឆ្នាំរស់នៅឃុំដំបូកខ្ពស់ស្រុកអង្គរជ័យខេត្តកំពតនិងស្នាក់នៅបណ្ដោះអាសន្នភូមិឃុំកើតហេតុប្រភពព័ត៌មានបានដឹងថាមុនពេលកើតហេតុជនសង្ស័យបានហៅឲ្យជនរងគ្រោះទៅកោះខ្យល់ឲ្យនៅក្នុងវត្តចាស់វត្តគិរីគង្គាចាស់លុះដល់ពេលជនរងគ្រោះមកដល់បន្ទប់ជនសង្ស័យក៏បានចាប់បង្ខំនឹងវាយដំលើជនរងគ្រោះរួចក៏ចាប់រំលោភរហូតបានសម្រេចតែម្ដងចាស់ក្រោយកើតហេតុជនសង្ស័យបានរត់គេចខ្លួនបាត់ស្រមោលចំណែកឯជនរងគ្រោះបានទៅដាក់ពាក្យបណ្ដឹងនៅប៉ុស្តិ៍សមត្ថកិច្ចហើយកម្លាំងសមត្ថកិច្ចក៏បានចេញស្រាវជ្រាវចាប់ខ្លួនជនសង្ស័យបានតែម្ដងបច្ចុប្បន្នជនសង្ស័យត្រូវបានសមត្ថកិច្ចសាងសំណុំរឿងបញ្ជូនទៅតុលាការដើម្បីកាត់ទោសតាមច្បាប់ចាស់នេះគឺជាស្ត្រីរងគ្រោះផងដែរចាស់ចាស់លើព័ត៌មានទី3នេះក៏បានបញ្ចប់ទៅហើយដែរតាក់ទងទៅនឹងអាយុទៅ14ឆ្នាំសោះហ៊ានចាប់អូសដៃនាងតូចឡើងផ្ទះចាស់គឺសុទ្ធតែករណីចាប់រំលោភទាំងអស់តែម្ដងចាស់ព័ត៌មានថ្ងៃនេះខេត្តកំពង់ស្ពឺក្មេងប្រុសអាយុ14ឆ្នាំម្នាក់បានបបួលនឹងចាប់រំលោភក្មេងស្រីអាយុ4ឆ្នាំបានសម្រេចក្រោយមកត្រូវម្ដាយក្មេងស្រីប្តឹងសមត្ថកិច្ចឲ្យចាប់ខ្លួនតាមច្បាប់ចា៎មន្ត្រី
នគរបាលចាស់នគរបាលស្រុកភ្នំស្រួយបានប្រាប់ឲ្យដឹងថាការពីវេលាម៉ោង 7 នៅថ្ងៃទី 11 កុម្ភៈឆ្នាំ 2017 មានស្ត្រីម្នាក់ឈ្មោះកែវវួចសាអាយុ 27 ឆ្នាំ មានទីលំនៅនៅភូមិទី 1 ឃុំត្រែងត្រយឹងបានមកប្តឹងសមត្ថកិច្ចថាក្មេងប្រុសសុកស្រតនាភេទប្រុសអាយុ 14 ឆ្នាំមានទីលំនៅនៅភូមិឃុំជាមួយគ្នាបានចាប់រំលោភសេពសន្តិវៈកូនស្រីរបស់គាត់ដែលមានអាយុទើបតែ 4 ឆ្នាំប្រភពពីសមត្ថកិច្ចបានឲ្យដឹងថាស្ត្រីជាម្ដាយបានអំភ្លឺថាមូលហេតុដែលគាត់ប្តឹងក្មេងប្រុសសង្ស័យគឺក្រោយពេលគាត់ឃើញអាការៈកូនស្រីរបស់គាត់ខុសប្រក្រតីក៏ជជែកសួរថាមានរឿងអ្វីកើតឡើងចំពោះកូនពេលនោះកូនស្រីរបស់គាត់ឆ្លើយថាឈ្មោះសុករតនាបានចាប់អូសដៃខ្លួនឡើងទៅលើផ្ទះហើយចាប់រំលោភនាងបន្ទាប់ពីកូនស្រីរៀបរាប់ប្រាប់ទៅគាត់មកប្តឹងសមត្ថកិច្ចឲ្យចាប់ខ្លួនតាមនីតិវិធីច្បាប់ចាស់សមត្ថកិច្ចបានប្រាប់ថាករណីនេះកើតឡើងតាំងពីថ្ងៃទី 10 កុម្ភៈឆ្នាំ 2017 វេលាម៉ោង 13:30 នាទីមកម្លេះហើយម្ដាយកុមារីរងគ្រោះទើបនឹងដឹងរឿងក៏មកប្តឹងសមត្ថកិច្ចឲ្យចាប់ខ្លួនតែម្ដងក្រោយពីទទួលពាក្យបណ្ដឹងសមត្ថកិច្ចក៏បានចូលទៅឃាត់ខ្លួនឈ្មោះសុកសរតនាមកសាកសួរពាក់ព័ន្ធនឹងបណ្ដឹងរបស់ម្ដាយកុមារីរងគ្រោះនៅចំពោះមុខសមត្ថកិច្ចក្មេងប្រុសនេះបានឆ្លើយសារភាពថាខ្លួនពិតជាបានបបួលនឹងចាប់ដៃកុមារីឡើងនៅលើផ្ទះរបស់ខ្លួនហើយធ្វើសកម្មភាពចាប់រំលោភសេពសន្តិវៈប្រកបមែនបច្ចុប្បន្នក្មេងប្រុសសង្ស័យត្រូវបានឃាត់ខ្លួននៅអធិការដ្ឋាននគរបាលស្រុកដើម្បីកសាងសំណុំរឿងបញ្ជូនទៅកាន់ការិយាល័យប្រឆាំងការជួញដូរនិងការពារអនិច្ចជននៃស្នងការដ្ឋាននគរបាលខេត្តបន្តនីតិវិធីចា៎ព័ត៌មានទី 3 នេះក៏បានចាប់ទៅហើយដែរចូលទៅព័ត៌មានទី 4 តាក់ទងទៅនឹងឪពុកចុងលមោបកាមចាប់កូនស្រីវ័យ 14 ឆ្នាំរំលោភទៅនគរបាលប្របួសចូលគុកចា៎គឺសម្បូរមែនតើតាក់ទងនឹងឪចុងរំលោភកូននេះដូច្នេះអ្នកមិនថាតែអ្នកទាំងនេះទេសូម្បីតែក្មេងស្រីដទៃទៀតក៏ទៅតែប្រុងប្រយ័ត្នឲ្យបានច្រើនដែរព្រោះករណីចាប់រំលោភនេះគឺមានច្រើនណាស់ចា៎ខេត្តកំពង់ស្ពឺឪពុកចុងលមោបកាមម្នាក់ត្រូវបាននគរបាលស្រុកកងវិស័យធ្វើការឃាត់ខ្លួនបន្ទាប់ពីចាប់កូនចុងរំលោភរហូតបានសម្រេចជាច្រើនដងលុះដឹងដល់ម្ដាយដាក់ពាក្យបណ្ដឹងឲ្យនគរបាលឃាត់ខ្លួនតែម្ដងចា៎តែហេតុការណ៍ឃាត់ឪពុកចុងលមោបកាមបានកាលពីថ្ងៃទី 12 ខែចាស់សន្ទុះបានកាលពីវេលាម៉ោង 12:30 នាទីថ្ងៃត្រង់ទី 11 ខែកុម្ភៈឆ្នាំ 2017 នៅចំណុចភូមិស្ដុកឃុំស្ដុកស្រុកកងពិសីខេត្តកំពង់ស្ពឺមន្ត្រីនគរបាលស្រុកកងពិសីបានឲ្យដឹងថាជនសង្ស័យជាឪពុកចុងលមោបកាមដែលឃាត់ខ្លួននោះមានឈ្មោះឡាយនួនអាយុ 53 ឆ្នាំមុខរបរជាសន្តិសុខរស់នៅភូមិកណ្ដាលសង្កាត់រលួសខណ្ឌដង្កោរាជធានីភ្នំពេញនគរបាលស្រុកបានបន្តថាស្ត្រីជាម្ដាយបានដាក់ពាក្យបណ្ដឹងឪពុកចុងថាបានចាប់រំលោភសេពសន្តិវៈបានសម្រេច 4 ដងទៅលើកុមារីរងគ្រោះមានឈ្មោះកលកពអាយុ 14 ឆ្នាំរស់នៅភូមិឃុំកើតហេតុប្រភពបានបន្តថាជនសង្ស័យជាឪពុកចុងបានធ្វើសកម្មភាពរំលោភតាំងពីដើមឆ្នាំ 2017 ហើយធ្វើសកម្មភាពរំលោភសេពសន្តិវៈលើកចុងក្រោយកាលពីថ្ងៃទី 2 ខែកុម្ភៈឆ្នាំ 2017 បានសម្រេចចំនួន 2 ដងទៀតទើបបែកការណ៍ដល់ម្ដាយឈ្មោះនុតកឹមអាយុច័ន្ទអាយុ 34 ឆ្នាំរស់នៅភូមិកើតហេតុខាងលើបានមកប្តឹងសមត្ថកិច្ចជនជាប្តីចុងដែលបានធ្វើសកម្មភាពរំលោភសេពសន្តិវៈកូនស្រីរបស់គាត់តាមសម្ដីរបស់ឪពុកចុងរូបនេះមិនបានសារភាពនោះទេបាននិយាយថាមិនមែនជាការចាប់រំលោភនោះទេជាការព្រមព្រៀងគ្នានោះទេបើទោះបីជាជនសង្ស័យមិនបានសារភាពក៏ដោយក៏នគរបាលក៏សាងសំណុំរឿងបន្តបច្ចុប្បន្នជនសង្ស័យកំពុងឃុំខ្លួននៅស្នងការនគរបាលខេត្តកំពង់ស្ពឺដើម្បីកសាងសំណុំរឿងនៅសាលាដំបងតាមនីតិវិធីផងដែរចា៎ឥឡូវព័ត៌មានសន្តិសុខសង្គមយើងថ្ងៃនេះក៏បានបញ្ចប់ទៅហើយដែរចា៎អរគុណប្រិមិត្តដែលតែងតែចំណាយពេលវេលាដ៏មានតម្លៃតាមដាននៅលើ YouTube Spin Up Channel របស់យើងខ្ញុំចា៎ដើម្បីទទួលបានព័ត៌មានថ្មីៗក្តៅៗប្លែកៗហើយទាន់ហេតុការណ៍នោះសូមជួយ Subscribe លើ Channel របស់យើងខ្ញុំផងចា៎សូមអរគុណក៏សូមជម្រាបលា